សម្ដេចចៅវិវាំងវរៈវៀងជ័យអធិបតីស្រង្គាគង់សំអល់សមាជិករដ្ឋសភាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងប្រធានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិនិងជាអនុប្រធានកាកបាទក្រហមកម្ពុជាបានទទួលមរណភាពនៅវេលាម៉ោង 8:35 នាទីព្រឹកថ្ងៃច័ន្ទទី2ខែកញ្ញាឆ្នាំ2024ក្នុងជន្មាយុ94ឆ្នាំដោយជរាពាធសពសម្ដេចចៅវិវាំងវរៈវៀងជ័យអធិបតីស្រង្គាគង់សំអល់បានតម្កល់ធ្វើបុណ្យតក្កិណានុបទាននៅគេហដ្ឋាននៃសពស្ថិតនៅផ្ទះលេខ83ផ្លូវសុខហុកកែងនឹងវិថីសូសិប្រូស្ទីតូសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញនៅរសៀលថ្ងៃទី4ខែកញ្ញាឆ្នាំ2024គណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាគណៈប្រតិភូតាមបណ្ដាក្រសួងស្ថាប័ននិងព្រះមន្ត្រីសង្ឃបាននិមន្តនិងអញ្ជើញគ្រប់វិញ្ញាណក្ខន្ធសពសម្ដេចចៅវិវាំងវរៈវៀងជ័យអធិបតីស្រង្គាគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងមានជាបន្តបន្ទាប់គណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះពោធិវាំងគតិបណ្ឌិតអមលឹមហេងសម្ដេចព្រះសង្ឃនាយកស្ដីទីនៃព្រះរាជាណាចក្រកម្ពុជានិមន្តដឹកនាំសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះរាជគណៈនិមន្តចម្រើនព្រះបរិត្តសកតបករណាភិធម្មបង្សកូលចំពោះដួងវិញ្ញាណក្ខន្ធសពសម្ដេចចៅវិវាំងគង់សំអល់
សនៅមហាបសំអពុពុះនេះជូនចំពោះបរិស័ទវិញ្ញាណសម្រាប់ជម្រាបវិញគង់សម្បល់នៅបានផ្ដល់នៅព្រះអង្គរាជាឬសាគណៈប្រតិភូក្រសួងធនធានទឹកនិងឧតុនិយមដឹកនាំដោយឯកឧត្តមថៅជេថារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមប្រសួងគណៈប្រតិភូនៃក្រសួងធនធានទឹកនិងឧតុនិយមនៅក្នុងប្រព្រឹត្តគ្រប់តបចុះហត្ថលេខាដើម្បីរំចាំការអញ្ជើញពីសំណាក់ឯកឧត្តមប្រធានចុះហត្ថលេខានៅលើសាររំលឹកទុកបាទសូមការអនុញ្ញាតក្រុមជើងគណៈប្រតិភូអញ្ញាធោសាវនកម្មជាតិដឹកនាំដោយលោកជំទាវសោមកឹមសួរអគ្គសាវនករនៃអញ្ញាធោសាវនកម្មជាតិបាទសូមគណៈប្រពូនៃអាញាធោសមកម្មជាតិទាំងអស់ដើម្បីនឹងសម្រួលនៃការចាត់ចាត់ប្រំព្រៀងគ្រប់ញាណខណ្ឌជាឯកឧត្តមលោកជំទាវជាប្រពូអងគ្រប់អញ្ជើញទៅតបចុះហត្ថលេខាដើម្បីត្រៀមរងចាំលោកជំទាវពៀនលោកអញ្ជើញទៅចុះហត្ថលេខានៅលើគណៈប្រតិភូគណៈកម្មការទី5នៃព្រឹទ្ធសភាដឹកនាំដោយឯកឧត្តមចែមវិជ្ជាប្រធានគណៈកម្មការទី5នៃព្រឹទ្ធសភាប្រសុំគណៈប្រតិភូនៃគណៈកម្មការទី5នៃព្រឹទ្ធសភាប្រជុំក្រោបឈរឡើងដើម្បីនឹងសម្រួលនៃការពិចារណាប្រំព្រៀងគ្រប់ញៀនខណ្ឌប្រំព្រៀងគ្រប់ញៀនខណ្ឌគ្រប់
គណៈប្រតិភូក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដឹកនាំដោយឯកឧត្តមសុនចន្ទថុលអបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបាទសូមគណៈប្រធាននៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលដឹកនាំដោយឯកឧត្តមសុនចន្ទថុលអបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1នៅក្នុងកាសនេះដើម្បីបានសម្រួលនឹងការវិចារចិត្តប្រំព្រៀងគ្រប់ញៀនខណ្ឌនៃសពប្រំព្រៀងគ្រប់ញៀនខណ្ឌគ្រប់ជាប្រធានអង្គនៃក្របខ័ណ្ឌរបស់ក្រសួងការបរទេសគណៈប្រតិភូក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ដឹកនាំដោយឯកឧត្តមហែមវណ្ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍សូមកញ្ញាគ្រប់អញ្ជើញទៅកាន់តុចុះហត្ថលេខាមុនដើម្បីរងចាំឯកតំគរការគ្រីត្រៃទីបំផុតចំពោះការប្រតិភូនៃក្រសួងសាគណៈប្រតិភូមន្ទីរពេទ្យគុណធូបផារិទ្ធិនីភ្នំពេញដឹកនាំដោយលោកសាស្ត្រាចារ្យគីសាន់ទីនាយកមន្ទីរពេទ្យគន្ធបុប្ផាបសុមគណៈប្រតិភូសូមប្រតិភូអមនៅក្នុងការនេះអញ្ជើញទៅកាន់តុចុះហត្ថលេខាដើម្បីរងចាំលោកប្រធានលោកអញ្ជើញទៅចុះហត្ថលេខាប្រតិភូនៃមន្ទីរពេទ្យកុមារប្រតិភូថាដែលនាំឲ្យប
គណៈប្រតិភូក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈដឹកនាំដោយឯកឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈសូមការញ្ញាគ្រប់ជើងគណៈប្រតិភូនៃក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈដឹកនាំដោយឯកឧត្តមគ្រប់មកកាន់តុចុះហត្ថលេខាជាសាររំលឹកទុកគណៈប្រតិភូរដ្ឋបាលខេត្តនិងកាកបាទក្រហមកម្ពុជាខេត្តបន្ទាយមានជ័យដឹកនាំដោយឯកឧត្តមយុទ្ធស្វីនីតំណាងឯកឧត្តមអភិបាលខេត្តប្រសូមគណៈប្រតិភូរដ្ឋបាលខេត្តនិងកាកបាទក្រហមខេត្តបន្ទាយមានជ័យនៅក្នុងការនេះដើម្បីនឹងបានសង្រួមនៅការចាស់ចិត្តគ្រប់ជំនាញខាងគណៈប្រតិភូរដ្ឋបាលខេត្តព្រះវិហារដឹកនាំដោយឯកឧត្តមប្រាក់សុវណ្ណប្រធានក្រុមប្រឹក្សាខេត្តនិងឯកឧត្តមគឹមរិទ្ធីអភិបាលនៃគណៈអភិបាលខេត្តព្រះវិហារបសុំគណៈប្រតិភូរដ្ឋបាលខេត្តនិងកកបាទកោះនៅក្នុងនោះគឺដឹកនាំដោយឯកឧត្តមប្រាក់សវណ្ណប្រធានក្រុមប្រឹក្សាខេត្តនិងឯកឧត្តមជុំរិទ្ធីសូមក្រុមជួយឯកឧត្តមលោកជំទាវជាប្រធានអមអញ្ជើញទៅតុចុះហត្ថលេខាគណៈប្រតិភូកកបាទក្រហមខេត្តព្រៃវែងដឹកនាំដោយឯកឧត្តមសុកផេងអនុប្រធានកាកបាទក្រហមខេត្តព្រៃវែងប្រសូមគណៈប្រភពនៃកាកបាទក្រហមខេត្តព្រៃអញ្ជើញទៅកាន់តុចុះហត្ថលេខាដើម្បីត្រៀមឯកឧត្តមអូស្មាន ហាសាន ទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសបានដឹកនាំគណៈប្រតិភូគ្រប់វិញ្ញាណខណ្ឌសពដឹកនាំដោយឯកឧត្តមអូស្មាន ហាសាន ទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនៅក្នុងឱកាសនេះដើម្បីនឹងសម្រួលនៅការវិចារចិត្តគ្រប់វិញ្ញាណខណ្ឌនៃសពប្រំពៀបគ្រប់វិញ្ញាណខណ្ឌគ្រប់
សូមអញ្ជើញមកកាន់តុដើម្បីត្រៀមរងចាំការអញ្ជើញចុះហត្ថលេខានៅលើសាររំលែងទុកពីសំណាក់ឯកឧត្តមគណៈប្រតិភូអង្គភាពប្រឆាំងអំពើពុករលួយដឹកនាំដោយឯកឧត្តមតបសំប្រធានក្រុមប្រឹក្សាជាតិបសុំគណៈប្រតិភូនៃអង្គភាពប្រឆាំងអំពើពុករលួយនៅក្នុងឱកាសនេះដើម្បីនឹងបានការអញ្ជើញចុះហត្ថលេខាលើសាររំលែងទុកពីសំណាក់ឯកឧត្តមប្រធានបាទសូមគ្រប់ជើងរងចាំមកសូមជើងគណៈប្រតិភូក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដឹកនាំដោយឯកឧត្តមសុកចន្ទាសោភារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិប្រសូមគណៈប្រតិភូនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅក្នុងឱកាសនេះដើម្បីនឹងសម្រួលនៅការពិចារណាប្រំព្រៀងគ្រប់ញៀនខណ្ឌនៃសពប្រំព្រៀងគ្រប់ញៀនខណ្ឌគ្រប់គណៈប្រតិភូក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាដឹកនាំដោយឯកឧត្តមប្រាក់សុកយូរដ្ឋលេខាធិការប្រចាំការក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាគណៈប្រតិភូតុលាការកំពូលនិងមហាអយ្យការដឹកនាំដោយឯកឧត្តមបណ្ឌិតជីវកេងប្រធានតុលាការកំពូលនិងមហាអយ្យការប្រធានតុលាការកំពូលនិងមហាអយ្យការដែលបានដោយ
ឯកឧត្តមចំប្រសិទ្ធនិងឯកឧត្តមឈុនស៊ីរុនអញ្ជើញគ្រប់វិញ្ញាណក្ខន្ធសពសម្តេចជិវវិវៀងគង់សំអល់បាទជាមួយគ្នានេះផងដែរក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះវត្តមានឯកឧត្តមកតេសិដ្ឋាបណ្ឌិតចំប្រសិទ្ធនិងឯកឧត្តមឈុនស៊ីរុនសម្តេចក្រុមសភាគាគង់សំអល់នៅក្នុងឱកាសនេះក្រុមគ្រួសារនៃសពដែលមានលោកជំទាវជាភរិយានិងលោកជំទាវឯកឧត្តមលោកជំទាវជាកូនចៅប្រុសស្រីទាំងអស់សម្តេចការអរគុណចំពោះឯកឧត្តមចំប្រសិទ្ធឯកឧត្តមឈុនស៊ីរុនសូមលោកមានសុខកមាលភាពល្អបរិបូរណ៍កំបីគ្លៀកលៀមហើយសូមគ្រប់នឹងសូមអរគុណគណៈប្រតិភូរដ្ឋបាលខេត្តតាកែវដឹកនាំដោយឯកឧត្តមយូសណាស៊ីប្រធានក្រុមប្រឹក្សាខេត្តនិងឯកឧត្តមវ័យសំណាងអភិបាលនៃគណៈអភិបាលខេត្តតាកែវគណៈប្រតិភូស្ថានទូតនៃសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េដឹកនាំដោយឯកឧត្តមចាងយុនខុនឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េក្រុមនៃការវិចារចិត្តគ្រប់ញៀនខាងនៃសពប្រំប្រៀបគ្រប់ញៀនខាងគ្រប់គណៈប្រតិភូក្រសួងវប្បធម៌និងវិចិត្រសិល្បៈដឹកនាំដោយលោកជំទាវបណ្ឌិតសុភាចារ្យភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមគណៈប្រតិភូនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈឯកឧត្តមកែកំចានតំណាងរាជមណ្ឌលបន្ទីមានជ័យអញ្ជើញគោរពវិញ្ញាណក្ខន្ធសពសម្តេចជិវវិវៀងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងបសុំគណៈប្រតិភូអ្នកតំណាងរាជមណ្ឌលខេត្តបន្ទីមានជ័យទៅដឹកនាំគ្រប់ញើមខានគ្រប់
មកពីក្រុមជើងឯកឧត្តមប្រធានដើម្បីបានចុះហត្ថលេខានៅលើសាររំលឹកទុកជាបន្តទៀតសូមអរគុណគណៈប្រតិភូផ្នែកថ្លើមក្រពះពោះវៀននៃមន្ទីរពេទ្យកាឡាម៉ែតដឹកនាំដោយឯកឧត្តមសាស្ត្រាចារ្យគីវុទ្ធាបសុំគណៈប្រតិភូគ្រប់គណៈប្រតិភូរដ្ឋបាលខេត្តនិងកាកបាទក្រហមខេត្តកែបដឹកនាំដោយឯកឧត្តមសោមពិសិដ្ឋអភិបាលនៃគណៈអភិបាលខេត្តកែបប្រសុំគណៈប្រតិភូនៃរដ្ឋបាលខេត្តកែបនិងកាកបាទក្រហមសាខាខេត្តកែបក្នុងការនេះដឹកនាំដោយឯកឧត្តមសោមពិសិដ្ឋអភិបាលនៃគណៈបាលខេត្តសរុបនៅការវិចារចិត្តគ្រប់ញៀងខាន់នៃសោកប្រំប្រៀបគ្រប់ញៀងខាន់គ្រប់គណៈប្រតិភូក្រសួងកិច្ចការនារីដឹកនាំដោយលោកជំទាវកតិបណ្ឌិតអឹងកន្ថាផាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបសុំគណៈប្រតិភូនៃក្រសួងកិច្ចការនារីនៅក្នុងកាសនេះដឹកនាំដោយលោកជំទាវកតិបណ្ឌិតអឹងកន្ថាផាវីរដ្ឋមន្ត្រីដើម្បីនឹងបានសរុបនៅការចាត់ចែងប្រំប្រៀបគ្រប់ញៀនខាន់នៃសពប្រំប្រៀបគ្រប់ញៀនខាន់គ្រប់ឯកឧត្តមបណ្ឌិតថោងខុនទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាអញ្ជើញដឹកនាំគណៈប្រតិភូគ្រប់វិញ្ញាណខន្ធសពសម្តេចចៅវិវៀងគង់សំអុលប
បាទនៅក្នុងឱកាសនេះសូមគណៈប្រតិភូដែលដឹកនាំដោយអាយដល់ប្រធានថោមហ៊ុនទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនៅក្នុងឱកាសនេះដើម្បីនឹងសម្រួលនៅការវិចារចិត្តប្រំប្រៀបគ្រប់ញៀនខណ្ឌនៃសពប្រំប្រៀបគ្រប់ញៀនខណ្ឌគ្រប់ព្រះមុនីកៅសលវងកឹមសនព្រះគ្រូអនុគុណខណ្ឌពូសានជ័យនិងជាព្រះចៅអធិការវត្តចម្ពុវ័ននិមន្តចម្រើនព្រះបរិត្តព្រះសតបករណាភិធម្មបាំងស្កូលចម្ពោះដួងវិញ្ញាណខណ្ឌសពសម្ដេចចៅវិវៀងគង់សំអល់ក៏ដែលជាប្រគល់ព្រះមនីកោសលបងកឹមសនតំណាងឲ្យព្រះមន្ត្រីសង្ឃគណៈប្រតិភូរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលដឹកនាំដោយឯកឧត្តមជាអូនរដ្ឋមន្ត្រីស្ដីទីបសុំគណៈប្រតិភូរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលដឹកនាំដោយឧត្តមជាអូនរដ្ឋមន្ត្រីស្ដីទីនៅក្នុងការនេះសរុបនៃការចាត់ចិត្តគ្រប់ញៀងខណ្ឌនៃសពប្រំប្រៀបគ្រប់ញៀងខណ្ឌគ្រប់គណៈប្រតិភូក្រសួងមុខងារសាធារណៈដឹកនាំដោយឯកឧត្តមសុកសបាយណារដ្ឋលេខាធិការក្រសួងមុខងារសាធារណៈ
បសុំគណៈប្រធាននៃក្រសួងមុខងារសាធារណៈនៅក្នុងកាសនេះដែលដឹកនាំដោយឯកឧត្តមសុខសប្បាយណារដ្ឋលេខាធិការដើម្បីសម្រួលនៅការវិចារចិត្តគ្រប់ញាមខាងនៃសពប្រព្រឹត្តគ្រប់ញាមខាងគ្រប គណៈប្រតិភូគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដឹកនាំដោយឯកឧត្តមទេសរដ្ឋមន្ត្រីកៅរេមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបសុំគណៈប្រតិភូនៅក្នុងឱកាសនេះដែលដឹកនាំដោយឯកឧត្តមកៅរេមីទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មសិទ្ធិនិងជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាដើម្បីនឹងសម្រួលនៅការវិចារចិត្តគ្រប់ញាមខាងនៃសពព្រមព្រៀងគ្រប់ញាមខាងគ្រប់គណៈប្រតិភូស្ថានទូតប្រទេសកាណាដាដឹកនាំដោយលោកដេវីតអញ្ជើញគ្រប់វិញ្ញាណក្ខន្ធសពសម្ដេចជីវវៀងគង់សំអុលបសុំគណៈប្រតិភូនៃស្ថានទូតកាណាដាប្រចាំព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសនេះដែលដឹកនាំដោយលោកដាវីតវើពីស្គីនិងសាការីនៅក្នុងឱកាសនេះដាក់ក្រោមការនិងគ្រប់វិញ្ញាណក្ខន្ធប្រំព្រៀងគ្រប់វិញ្ញាណក្ខន្ធគ្រប់គណៈប្រតិភូរដ្ឋបាលខេត្តសៀមរាបដឹកនាំដោយឯកឧត្តមលីសំរិទ្ធប្រធានក្រុមប្រឹក្សាខេត្តនិងតំណាងឯកឧត្តមប្រាក់សោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តសៀមរាបប
សូមគណៈប្រធាននៃរដ្ឋបាលខេត្តសៀមរាបនៅក្នុងឱកាសនេះបានដឹកនាំដោយអាដាមលីសំរិទ្ធប្រធានគណៈប្រតិភូរដ្ឋបាលស្រុកកោះធំនិងក្រុងសំពៃលូននិមន្តនិងអញ្ជើញគោរពវិញ្ញាណក្ខន្ធសពសម្តេចជវិវៀងគង់សំអល បសុំរៀបចំជា4ជួរសូមសូមអញ្ជើញសូមអញ្ជើញស្រ័យសូមរៀបចំជាជួរបន្ថែមសិនបសុំជា4ជួរសូមរៀបចំជា4ជួរសិនជាបុណ្យជួយបានត្រង់ហើយចាំយើងចាប់ដើមជាបុណ្យជួយបាទគឺគ្រប់ការងារនេះជួយសម្រួលអសុខជួយគ្រប គណៈប្រតិភូរដ្ឋបាលខេត្តកំពង់ធំដឹកនាំដោយឯកឧត្តមនួនផារ័ត្នអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំបសុំគណៈប្រតិភូនៃរដ្ឋបាលខេត្តកំពង់ធំនៅក្នុងឱកាសនេះដើម្បីនឹងបានសរុបនៅកាយវិការចិត្តប្រំពរៀបគ្រប់ញាណខណ្ឌនៃសពប្រំពរៀបគ្រប់ញាណខណ្ឌគ្រប់គណៈប្រតិភូសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចដេជោធីតានិងមន្ទីរពេទ្យលួងម៉ែដឹកនាំដោយឯកឧត្តមសាស្ត្រាចារ្យស៊ូស៊ីផាណាបសុំគណៈប្រតិភូនៃសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចដេជោនិងមន្ទីរពេទ្យលួងម៉ែដឹកនាំដោយសាស្ត្រាចារ្យស៊ូស៊ីផាណានៅក្នុងការនេះសម្រួលនៅកាយវិការចិត្តប្រំប្រៀបគ្រប់ញាណខណ្ឌនៃសពប្រំប្រៀបគ្រប់ញាណខណ្ឌគ្រប់
ូមជួយប្រពន្ធអង្គរបស់យើងជួយទៅកាន់តក់ដើម្បីត្រៀមឲ្យតាមលោកប្រធានសូមអញ្ជើញចុះហត្ថលេខានៅលើសាររំលឹកទុកបាទសូមជួយគណៈប្រតិភូមន្ត្រីពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈដឹកនាំដោយឯកឧត្តមតាំងសុគន្ធនាយកមន្ត្រីពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈបសុមគណៈប្រតិភូនៃមន្ត្រីពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈនៅក្នុងឱកាសនេះដើម្បីនឹងបានសរុបនៅកាយវិចារចិត្តគ្រប់ញាណខណ្ឌប្រំប្រៀបគ្រប់ញាណខណ្ឌគ្រប់គណៈប្រតិភូក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដឹកនាំដោយឯកឧត្តមសាយសំអើអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្នុងសវនកិច្ចដ៏ក្រៀមក្រំនេះថ្នាក់ដឹកនាំជាន់ខ្ពស់និងគណៈប្រតិភូតាមបណ្ដាក្រសួងស្ថាប័នបានសម្ដែងនូវក្តីសោកស្ដាយស្រណោះអាឡោះអាឡៃរកទីបំផុតគ្មានចំពោះការទទួលមរណភាពរបស់សម្តេចចៅវិវៀងវរៈវៀងជ័យអធិបតីស្រង្គាគង់សំអុលឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងដែលមរណភាពរបស់សម្តេចគឺជាការបាត់បង់រោគអវ័យព្រៀបទឹមពំបាននៅឧត្តមស្វាមីបៃតាបង្កើតបៃតាក្មេកជីតាជីតាក្មេកជីតាទួតជាទីគោរពស្រឡាញ់ដ៏ជ្រាលជ្រៅនឹងប្រកបដោយគុណធម៌ព្រមវិហិធម៌និងសង្ឃៈធម៌ដែលកន្លងមកបានចិញ្ចឹមបីបាច់ថែរក្សានិងអប់រំផ្ដល់ដំបូន្មានល្អល្អដល់កូនចៅសាច់ញាតិនិងក្រុមគ្រួសារជាទីស្រឡាញ់ឲ្យក្លាយជាធនធានដ៏មានតម្លៃក្នុងសង្គមជាតិព្រមទាំងជាការបាត់បង់នៅពុទ្ធសាសនិកដ៏ឆ្នើមមួយរូបដែលបានលះបង់អស់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីនិងធនធានជាច្រើនក្នុងការចូលរួមចំណែកឧបត្ថម្ភគាំទ្រក្នុងសកម្មភាពនៃការអភិវឌ្ឍជាតិមាតុភូមិលើកស្ទួយព្រះពុទ្ធសាសនាមនុស្សធម៌និងសុខដុមរមនាសង្គមឲ្យមានការរីកចម្រើនរហូតមកសូមឧទ្ទិសនៅមហាកុសលចំពោះវិញ្ញាណខន្ធសម្ដេចចៅវិវៀងវីរៈវៀងជ័យអធិបតីស្រង្គាគង់សំអល់ឧបនាយករដ្ឋមន្ត្រីនឹងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងដែលបានទទួលមរណភាពទៅកាន់បរលោកឯនាយខាងមុខហើយនោះសូមវិញ្ញាណខន្ធសម្ដេចចៅវិវាំងបានទៅកាន់ទីឋានដ៏ខ្ពង់ខ្ពស់ប្រកបដោយព្រះបរមសុខកំបីអខានឡើយ